ឡើងក៏ធាត់ខ្ញុំធំណាស់ខ្ញុំធាត់ជើងមកខ្ញុំមិនយកខ្លួនញ៉ាញ់មកធាត់ណាយេខ្ញុំមិនធាត់តែក៏ខ្ញុំមានសាច់តែមែនមានជាមួយខ្ញុំដេកហេខ្ញុំដេកមិនយកខ្លួននឹងឯងមកដេកមួយខ្ញុំណាជួយខ្ញុំមាអូខេមានពាក់ព័ន្ធមួយនឹងឯងអីទីត្រង់យល់ខ្ញុំឆាត់មានពាក់ព័ន្ធមួយនឹងឯងតែសម្បីតែជីកមកខ្ញុំសើចមានយកខ្លួននឹងឯងមកសើចមួយខ្ញុំទីកោយើងដឹងថាខ្លួនយើងហ่ะហើយនៅខ្លួននឹងឯងមិនមែនជាប់គ្នាទេគាត់តែយើងនេះមើលទៅវាតោះផ្នែកព្រោះឃើញក្បាលពូននឹងឯងនេះវាធំណែនាងយើងសួរនឹងឯងមួយនឹងឯងនេះចង់បានរៀងស្អាតអត់យើងស្អាតពីណាគេមិនចង់បានបងថ្ងៃចង់មកញ៉ាំស្អាតណាញ៉ែត្រូវតែធ្វើវិធីមួយនោះគឺវិធីនោះត្រូវតែញ៉ាំឯងនេះអត់បាយមួយឆ្នាំបានរៀងស្អាតស្អាតតោះតែងប់ចង់ងប់បាយញ៉ាំបាញ់ស្គមទេអើយើងនិយាយលេងសើចជាមួយញ៉ាំឯងលេងហ្នឹងយើងនេះចង់ឲ្យញ៉ាំឯងនេះប្រើជាមួយនឹងស្គិននីហ្នឹងណាព្រោះស្គិននីវាជួយឲ្យញ៉ាំឯងនេះបានរៀងស្អាតដោយមិនចាំបាច់ហាត់ប្រាណស្គិននីហ្នឹងជាអ្វីទៅចាំយើងប្រាប់ស្គិននីហ្នឹងគឺជាប្រភេទកោធនជាបច្ចេកទេសខាងសម្រក់គីឡូតាមបែបធម្មជាតិ 100% ជាផលិតផលរបស់សហរដ្ឋអាមេរិកមិនទាន់តែជួយសម្រក់គីឡូនឹងឯងបានល្អទេថានឹងជួយសម្រួលដល់ការបន្ទោបង់របស់យើងជួយយើងគេនុស្រួលជួយសម្រួលសម្ពាធឈាមជួយគ្រប់គ្រងខារ៉េស្តេរ៉ុយនៅក្នុងខ្លួនកាត់បន្ថយភាពស្ទេនឹងឯងញ៉ាំតែមួយចំណិតតូចនោះទេមុនពេលដែលនឹងឯងចូលគេជាងរយជាមួយទឹកមួយកែវបាទចង់កំងនៅជាមួយស្គិននេះនឹងឯងអាចតាក់តងទៅភ័យបងស៊ូសុភីនៅសាធម្មជាតិ24បានអូលយមិនហឺឥឡូវសុំសាក់ទីក្រៅចឹងតែសុំស្អីក៏មិនទៅកំងទៅកំងលូនលូនទៅតើគេមានប្រម៉ូសិនឲ្យគេព្រីដកទៀតតើតើមែនអីមែនតើតើអូចាំងធ្លឹងអឺអូយលេខកាលបងចាំមិននៅអត់មិននៅអត់ខាមានតែកញ្ញាគ្នាតែកញ្ញាមិនចាំចេះដឹងមែនទៅស្អីហ្នឹងអីស្អីនោះអេមកញ៉ាយគ្នាមកមុខគេអត់ចេះខ្លះគេទេនោះហើយបើមិនខ្វះខ្ញុំខ្វះខ្មោចនៅលើមិនហងស្អីអីអេស្អីនោះស្អីអេមកញ៉ាយមកញ៉ាយគ្នាថៃមកបានអេឯងមកអង្ការមកមកអើនៅនឹងនៅនឹងខ្ញុំនៅឈរនឹងម៉ៃឯងមិនគេសួរឆ្លើយទេខ្ញុំមកឆ្លើយយើងចង់មើលសកម្មភាពរបស់យើងតែយើងធ្វើអីខ្លះចង់ហ្នឹងណាអូចង់ណានចង់ឡើងរូបគេតោះចេញពីកន្លែងនេះចាបាទមែនអើយតាមតោះតាមតែតាមណានអូ